នឹករឿងអាដិតរត់តើឈឺចាប់ស្គរឿងស្ទើរស្លាប់នឹកឃើញម្ដងម្ដងអូនជឿពាក្យគេថាកូនប្រសងលេចទាំងរូបងជាប្ដីពីការអូនស្អាតតែរូបតែចិត្តផ្លែល្វីមានខ្លាចចាំពីវេលាសោះឡើយស្ពីលុយចុះចេញហើយគ្មានបោកក្រោយប្រពន្ធចិត្តនៅវ័យម្លេះអរគុណអើយកូនខ្ញុំសួររកម្ដាយគេចង់លុយឆាឲ្យគេទៅចុះស្លាប់ទាំងរស់ឲ្យគេទៅចង់ព្រោះគេចង់ល្អមើជាតិនិងជាតិក្រោយខ្ញុំសូមស្មាលីស្រីចិត្តនេះសំឡាងក្បត់ប្តីយកប្រាក់រួខ្មាំងលោកីស្រីដូចចរណៃស្លាប់រសើជាងជាតិក្រោយខ្ញុំសូមស្មាលីស្រីចិត្តមីសំដានក្បត់ប្តីចូលកូនយកប្រាក់រួមខ្មាំងលោកីស្រីដូចចរណៃស្លាប់ប្រសើរជាងThank you.